ីហ្វុងកំណាយហ្គេមីបោកបក់កាត់ចិនតៃវ៉ាន់ហ្វីលីពីនបណ្ដាលឲ្យមនុស្សស្លាប់ទឹកជំនន់និងលិចខូចខាតហេដ្ឋារចនាសម្ព័ន្ធហ្វីលីពីនពង្រឹងទំនាក់ទំនងការពារជាតិជាមួយសិង្ហបុរីចំពេលមានភាពតានតឹងជាមួយចិនការលិចលាយប្រេងពីនាវាក្រឡាប់គម្រាមកំហែងដល់រដ្ឋធានីរបស់ប្រទេសហ្វីលីពីនបងធំឥណ្ឌូនេស៊ីដាក់សម្ពាធមីយ៉ាន់ម៉ាលើការសន្យាសន្តិភាពនៅពេលរដ្ឋមន្ត្រីអាស៊ានជួបប្រជុំចុងអាទិត្យចិននិងឥណ្ឌាយល់ព្រមដោះស្រាយវិវាទព្រំដែនឲ្យបានឆាប់តាមដែលអាចធ្វើទៅបានសូមអនុញ្ញាតលំអរកាយគោរពជម្រាបសួរទៅកាន់បងប្អូនប្រិមត្តទរទេសិកជនដែលកំពុងតែតាមដានការផ្សាយផ្ទាល់ពីការផ្សាយរបស់ SBM សូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីព្រឹត្តិការណ៍ពិភពលោកជុំនេះរបស់អង្គភាពសារព័ត៌មាន SBM News កម្មវិធីរបស់យើងធ្វើការផ្សាយផ្ទាល់ចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រវេលាម៉ោង8យប់តទៅសម្រាប់ក្នុងរាត្រីនេះផងដែរចាក់ក៏មានវត្តមាននាងខ្ញុំសុកនៅគឺជាអ្នកសម្របសម្រួលកម្មវិធីក៏ដូចជាផ្ដល់ជូននៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិសំខាន់ខាន់ទៅកាន់ទូរទស្សនិកជនយ៉ាងណាមិញឥឡូវនេះកុំឲ្យខាត់ពេលវេលាយូរនាងខ្ញុំសូមធ្វើការផ្ដើមនៅការជម្រាបជូនព័ត៌មានដំបូងដូចតទៅសម្រាប់ព័ត៌មានរឿងរ៉ាវដែលបើកឆាកកម្មវិធីនារីត្រីនេះគឺពាក់ព័ន្ធជាមួយនឹងគ្រោះធម្មជាតិព្យុះទីហ្វុងកំណាច់ហ្គេមីបោកបក់កាត់ចិនតៃវ៉ាន់ហ្វីលីពីនបណ្ដាលឲ្យមនុស្សស្លាប់ទឹកជំនន់និងខូចខាតហេដ្ឋារចនាសម្ព័ន្ធជូទីហ្វុងកំណាច់ហ្គេមីបោកបក់កាត់ចិនតៃវ៉ាន់ហ្វីលីពីនបង្កឲ្យមនុស្សស្លាប់ទឹកជំនន់និងខូចខាតហេដ្ឋារចនាសម្ព័ន្ធព្យុះទីហ្វុងកំណាច់ហ្គេមីបានបោកបក់ទៅលើទឹកដីខេត្តហ្វូជិនរបស់ប្រទេសចិនដែលបណ្ដាលឲ្យមានការប្រមៀនអំពីទឹកទន្លេហក់ឡើងខ្លាំងទឹកជំនន់ភ្លាមៗនៅក្នុងទីក្រុងនិងខេត្តដែលរងគ្រោះដោយភ្លៀងធ្លាក់ខ្លាំងកាលពីប៉ុន្មានសប្ដាហ៍មុនបន្ទាប់ពីការបំផ្លិចបំផ្លាញនៅកោះតៃវ៉ាន់និងហ្វីលីពីនបណ្ដាលឲ្យមានគ្រោះមហន្តរាយជាច្រើនព្យុះទីហ្វុងហ្គេមីជាព្យុះទី3និងមានឥទ្ធិពលបំផុតដែលបានវាយប្រហារឆ្នេរសមុទ្រភាគខាងជើងរបស់ប្រទេសចិនក្នុងឆ្នាំនេះបានបោកបក់នៅខេត្តហ្វូជិននៅម៉ោង 7:50 នាទីយប់ម៉ោងក្នុងស្រុកបន្ទាប់ពីវាយលុកតៃវ៉ាន់ជាមួយនឹងខ្យល់ខ្លាំងរហូតដល់227គីឡូម៉ែត្រក្នុងមួយម៉ោងជាកម្រិតខ្យល់ខ្លាំងបំផុតមួយដែលបានកត់ត្រានៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកខាងលិចមុនព្យុះហ្គេមីធ្វើដំណើរទៅដល់ខេត្តនេះប្រជាជនជាង200,000នាក់ត្រូវបានជម្លៀសទៅកាន់ទីទួលមានសុវត្ថិភាពថ្មីបើកម្លាំងព្យុះមានការចុះខ្សោយបន្តិចក្រោយបោកបក់លើខេត្តហ្វូជិនព្យុះហ្គេមីត្រូវបានព្យាករថានឹងបង្អោទឹកភ្លៀងយ៉ាងខ្លាំងនៅក្នុងខេត្តយ៉ាងហោចណាស់10របស់ប្រទេសចិនក្នុងរយៈពេលប្រមាណថ្ងៃខាងមុខនេះទន្ទឹមគ្នានោះដោយសារតែចំហាយទឹកខ្ពស់រដ្ឋាភិបាលប៉េកាំងបានព្រមានថាព្យុះហ្គេមីអាចបង្កជាភ្លៀងធ្លាក់ខ្លាំងនៅក្នុងរដ្ឋាភិបាលរបស់ប្រទេសចិនទោះបីជាព្យុះនេះចុះខ្សោយទៅជាព្យុះត្រូពិចក៏ដោយដោយឡែកនៅកោះតៃវ៉ាន់ព្យុះទីហ្វុងហ្គេមីបានសម្លាប់មនុស្ស3នាក់បង្កជាទឹកជំនន់និងបានធ្វើឲ្យនាវាដឹកទំនិញមួយគ្រឿងលិចបន្ទាប់ពីព្យុះទីហ្វុងដ៏ខ្លាំងបំផុតដែលបោកបក់លើកោះនេះក្នុងរយៈពេល8ឆ្នាំបានវាយប្រហារនៅយប់ថ្ងៃពុធផ្នែកខ្លះនៃភាគខាងត្បូងកោះតៃវ៉ាន់ត្រូវបានគេរំពឹងថានឹងមានភ្លៀងធ្លាក់2200មីលីម៉ែត្រព្យុះនេះបានកាត់ផ្តាច់ចរន្តអគ្គិសនីដល់ប្រជាពលរដ្ឋប្រហែលកន្លះលានគ្រួសារប៉ុន្តែឥឡូវនេះភាគច្រើនបានប្រើអ៊ីនធឺណិតវិញហើយក
្រៅពីឆក់យកជីវិតមនុស្សចំនួន3នាក់មនុស្ស380នាក់បានរងរបួសលើពីនេះរដ្ឋបាលតៃវ៉ាន់បានដឹងថាកប៉ាល់ដឹកទំនិញតុងជាតិតង់សានីដែលមានជនជាតិមីយ៉ាន់ម៉ា9នាក់នៅលើនោះបានលិចនៅឆ្នេរសមុទ្រកោះសង់ការិយាល័យសាលារៀននិងទីផ្សារហិរញ្ញវត្ថុបានបិទទ្វារ2ថ្ងៃជាប់គ្នាខណៈដែលខ្សែរត់ភ្លើងត្រូវបានបញ្ឈប់ដំណើររហូតដល់ម៉ោង3រសៀលម៉ោងក្នុងស្រុកហើយជើងហោះហើរក្នុងស្រុកទាំងអស់និងជើងហោះហើរអន្តរជាតិចំនួន195ត្រូវបានលុបចោលដែនដីហ្វីលីពីនភាគច្រើននៅតែស្ថិតនៅក្រោមទឹកបន្ទាប់ពីព្យុះទីហ្វុងហ្គាមីបានធ្វើឲ្យមានភ្លៀងធ្លាក់ខ្យល់មូសុងយ៉ាងធ្ងន់ធ្ងរដែលបានបោកបក់ប្រទេសនេះដោយបានបង្កឲ្យមានទឹកជំនន់និងបណ្ដាលឲ្យមានការខូចខាតយ៉ាងទូលំទូលាយអាជ្ញាធរហ្វីលីពីនបានបញ្ជាក់ថាភ្លៀងធ្លាក់ខ្លាំងជាបន្តបន្ទាប់ទឹកជំនន់ដ៏ធំនឹងមានការរអិលបាក់ដីនៅទូទាំងប្រទេសហ្វីលីពីនបានសម្លាប់មនុស្សយ៉ាងហោចណាស់13នាក់និងបានចម្លៀសមនុស្សជាង600,000នាក់ហើយនាវាដឹកប្រេងមួយគ្រឿងបានក្រឡាប់នៅឆ្នេរសមុទ្រនៃប្រទេសនេះអំឡុងពេលមានខ្យល់បក់ខ្លាំងនិងរលកខ្ពស់ខ្ពស់លោកអ្នកនាងជាទីគោរពនិងជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺយើងនិយាយអំពីរឿងរ៉ាវដែលពាក់ព័ន្ធជាមួយនឹងហ្វីលីពីនពង្រីកទំនាក់ទំនងការពារជាតិជាមួយសង្ហបុរីចំពេលមានភាពតានតឹងជាមួយចិនហ្វីលីពីនពង្រីកទំនាក់ទំនងការពារជាតិជាមួយសង្ហបុរីចំពេលមានភាពតានតឹងជាមួយចិនហ្វីលីពីននិងសង្ហបុរីបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងការពារជាតិកាលពីថ្ងៃទី24ខែកក្កដាដែលនឹងអនុញ្ញាតឲ្យយោធារបស់ប្រទេសទាំងពីរពង្រីកទំនាក់ទំនងប៉ុន្តែព័ត៌មានលម្អិតមួយចំនួនប៉ុណ្ណោះត្រូវបានផ្ដល់ឲ្យអំពីរបៀបដែលកិច្ចព្រមព្រៀងនេះអាចជួយដោះស្រាយបញ្ហាសន្តិសុខរបស់ពួកគេនៅក្នុងតំបន់ដែលសម្បូរទៅដោយចំនួនរដ្ឋមន្ត្រីក្រសួងការពារជាតិហ្វីលីពីនលោក Gilberto Teodoro បានចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នាជាមួយសមាភិកីរបស់លោកនៅប្រទេសសង្ហបុរីលោកនីងអេងហេននៅក្នុងពិធីមួយធ្វើឡើងស្របពេលជាមួយខួបនៃការបង្កើតទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរក្រសួងការពារជាតិសង្ហបុរីបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ខ្លីមួយថាកិច្ចព្រមព្រៀងដែលមិនត្រូវបានប្រកាសជាសាធារណៈភ្លាមៗនោះបម្រើជាក្របខ័ណ្ឌមួយដើម្បីណែនាំអន្តរកម្មដែលមានស្រាប់និងលើកកម្ពស់កិច្ចសហប្រតិបត្តិការក្នុងវិស័យដែលមានផលប្រយោជន៍ទៅវិញទៅមកដូចជាការអប់រំយោធានិងការប្រឆាំងភេរវកម្មក្រសួងបានបន្ថែមថាកិច្ចព្រមព្រៀងមានគោលបំណងជំរុញទំនាក់ទំនងរវាងប្រជាជននិងប្រជាជនកាន់តែជិតស្និទ្ធនិងបង្កើតលើកិច្ចព្រមព្រៀងដែលមានស្រាប់ស្ដីពីការអប់រំជំនួយបណ្ដុះបណ្ដាលនិងសកម្មភាពគាំទ្រសម្រាប់ជំនួយមនុស្សធម៌និងជំនួយសង្គ្រោះគ្រោះមហន្តរាយមន្ត្រីសង្ហបុរីម្នាក់និងហ្វីលីពីន2រូបបានឲ្យដឹងថាកិច្ចព្រមព្រៀងនេះមិនមែនជាកិច្ចព្រមព្រៀងស្ដីពីស្ថានភាពកងកម្លាំងដែលហ្វីលីពីនបានចុះហត្ថលេខាជាមួយប្រទេសចំនួន3រួមទាំងសហរដ្ឋអាមេរិកដែលអនុញ្ញាតឲ្យធ្វើសមយុទ្ធប្រយុទ្ធរួមគ្នាត្រង់ទ្រីធំនោះទេកិច្ចព្រមព្រៀងនេះអាចអនុញ្ញាតឲ្យមានសមយុទ្ធរួមគ្នាប៉ុន្តែមានកម្រិតដូចជាលំហាត់នៅលើតុងខ្លែងធ្វើការឆ្លើយតបទៅនឹងវិបត្តិមនុស្សធម៌និងគ្រោះមហន្តរាយធម្មជាតិជាមួយនឹងលក្ខខណ្ឌនៃការចូលរួមដែលបានព្រមព្រៀងគ្នានេះបើតាមមន្ត្រីដែលបាននិយាយក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះដោយសារតែពួកគេមិនត្រូវបានអនុញ្ញាតឲ្យពិភាក្សាបញ្ហានេះជាសាធារណៈរដ្ឋបាលរបស់ប្រធានាធិបតីហ្វីលីពីនហ្វឺឌីណានម៉ាកូសបានចាត់វិធានការដើម្បីបង្កើតសម្ព័ន្ធភាពសន្តិសុខថ្មីជាមួយបណ្ដាប្រទេសអាស៊ីនិងលោកខាងលិចមួយចំនួននិងអនុញ្ញាតឲ្យមានវត្តមានយោធាអាមេរិកនៅមូលដ្ឋានហ្វីលីពីនបន្ថែមទៀតក្រោមកិច្ចព្រមព្រៀងការពារជាតិឆ្នាំ2014ចាប់តាំងពីអរិភាពលើទឹកដីរវាងចិននិងហ្វីលីពីនបានកើនឡើង
ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនៅតំបន់ប្រទីនប្រទង់ក្នុងសមុទ្រចិនខាងត្បូងជាក់ស្ដែងកាលពីដើមខែនេះហ្វីលីពីននិងជប៉ុនបានចុះហត្ថលេខាលើកតិកាសញ្ញាការពារជាតិមួយដែលមានឈ្មោះថាកិច្ចព្រមព្រៀងដាក់ពង្រាយកងទ័ពលើទឹកដីគ្នាទៅវិញទៅមកអនុញ្ញាតឲ្យមានការដាក់ពង្រាយកងកម្លាំងរបស់ពួកគេនៅក្នុងទឹកដីរបស់គ្នាទៅវិញទៅមកសម្រាប់សម្ពយុទ្ធយោធារួមគ្នាខណៈដែលប្រទេសទាំងពីរប្រឈមមុខនឹងការអះអាងកាន់តែខ្លាំងឡើងរបស់ប្រទេសចិនជប៉ុននិងហ្វីលីពីនមានចំនួនដែនសមុទ្រដាច់ដោយឡែកជាមួយចិនកិច្ចព្រមព្រៀងនេះនឹងចូលជាធរមានបន្ទាប់ពីវាត្រូវបានផ្ដល់សច្ចាប័នដោយសភាហ្វីលីពីននិងជប៉ុនលើពីនោះហ្វីលីពីនក៏កំពុងធ្វើការពិភាក្សាដាច់ដោយឡែកជាមួយកាណាដានូវែលសេឡង់និងបារាំងលើកិច្ចព្រមព្រៀងការពារជាតិស្រដៀងគ្នាលោកលោកស្រីប្រិមត្តទរតេសិកជនជាទីគោរពនិងជាទីមេត្រីសម្រាប់ព័ត៌មានជាបន្តគឺយើងមិនទាន់ទៅណាឆ្ងាយអំពីរឿងរ៉ាវដែលពាក់ព័ន្ធជាមួយនឹងប្រទេសហ្វីលីពីននោះទេដោយការលេចធ្លាយប្រេងពីនាវាក្រឡាប់គំរាមកំហែងដល់រដ្ឋធានីរបស់ប្រទេសហ្វីលីពីនការលេចធ្លាយប្រេងពីនាវាក្រឡាប់គំរាមកំហែងដល់រដ្ឋធានីរបស់ប្រទេសហ្វីលីពីនប្រមត្តទរទេសនិកជននាវាដឹកប្រេងតាមសមុទ្រដែលផ្ទុកប្រេងឥន្ធនៈឧស្សាហកម្មបានលិចនៅក្នុងសមុទ្រហ្វីលីពីនកាលពីថ្ងៃប្រហ័សទី25ខែកក្កដាបណ្ដាលឲ្យសមាជិកនាវិកម្នាក់ស្លាប់នឹងការធ្លាយប្រេងដែលអាចរាលដាលដល់ដែនទឹកនៃរដ្ឋធានីម៉ានីលថែមទៀតផងសមាជិកនាវិក16នាក់ក្នុងចំណោម17នាក់នៃនាវាMT Terranova ត្រូវបានជួយសង្គ្រោះហើយឆ្មាំសមុទ្របានរកឃើញសាកសពសមាជិកនាវិកម្នាក់ដែលបានបាត់ខ្លួននៅក្នុងសមុទ្រនៃទីក្រុងលីម៉ៃក្នុងខេត្តបាតាអានកាលពីរសៀលថ្ងៃទី25ខែកក្កដាកន្លងទៅនាវានេះបានដឹកឥន្ធនៈឧស្សាហកម្មចំនួន 1.4 លានលីនអ្នកនាំពាក្យឆ្មាំឆ្នេរសមុទ្រហ្វីលីពីនលោកអាម៉ាន់ឌូបាលីឡូបានឲ្យដឹងថានាវាឆ្មាំឆ្នេរសមុទ្រប្រវែង97ម៉ែត្រត្រូវបានដាក់ពង្រាយដើម្បីប្រយុទ្ធប្រឆាំងនឹងការលិចធ្លាយប្រេងខណៈដែលនាវាតូចៗកំពុងរងចាំមើលស្ថានភាពអាកាសធាតុមុនពេលចេញដំណើរយោងតាមឆ្មាំឆ្នេរសមុទ្រដោយសារតែមានរលកខ្លាំងប្រេងដែលលិចធ្លាយបានរីករាលដាលជាង3គីឡូម៉ែត្រនៅក្នុងសមុទ្រប្រធានាធិបតីហ្វីលីពីនលោក Ferdinand Marcos Jr. បានបញ្ជាឲ្យក្រសួងបរិស្ថានវិដំឡៃការខូចខាតទន្ទឹមគ្នានោះក្រុមមន្ត្រីកំពុងស៊ើបអង្កេតថាតើការលិចនាវានេះតាក់ទងទៅនឹងព្យុះទីហ្វុង Gemi ដែលបានបក់បោកលើរដ្ឋធានីម៉ានីលនិងទីក្រុងជុំវិញនោះដែរឬយ៉ាងណាយ៉ាងហោចណាស់មនុស្ស14នាក់បានស្លាប់ដោយសារព្យុះទីហ្វុងនិងភ្លៀងមូសុងហើយក្រុមមន្ត្រីអះអាងថាចំនួនអ្នកស្លាប់អាចកើនឡើងបន្ថែមទៀតនាវា Terranova មានទម្ងន់ធ្ងន់1415តោនហើយត្រូវបានធ្វើដំណើរទៅកាន់ខេត្ត Iloilo ភាគកណ្តាលកាលពីឆ្នាំមុននាវាដឹកប្រេង MT Princess Impress បានដឹកឥន្ធនៈឧស្សាហកម្មប្រហែល8សែនលីននៅពេលដែលវាក្រឡាប់និងលិចកាលពីថ្ងៃទី28ខែកុម្ភៈបណ្ដាលឲ្យធ្លាយប្រេងដែលនឹងត្រូវចំណាយពេល3ខែដើម្បីសម្អាតនិងប៉ះពាល់ដល់ទីក្រុងទេសចរប្រមត្តរទេសិកជនជាទីមេត្រីជាបន្តទៅទីនេះគឺយើងនិយាយអំពីបងធំឥណ្ឌូនេស៊ីដាក់សម្ពាធមីយ៉ាន់ម៉ាលើការសន្យាសន្តិភាពនៅពេលរដ្ឋមន្ត្រីអាស៊ានជួបប្រជុំចង្អៀតបងធំឥណ្ឌូនេស៊ីដាក់សម្ពាធមីយ៉ាន់ម៉ាលើការសន្យាសន្តិភាពនៅពេលរដ្ឋមន្ត្រីអាស៊ានជួបប្រជុំចង្អៀតរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីលោកស្រីរ៉េតណូម៉ាស៊ូឌី
នៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលហៅកាត់ថាអាស៊ានកាលពីថ្ងៃប្រហ័សទី25កក្កដាបានអំពាវនាវឲ្យគ្រប់ភាគីក្នុងសង្គ្រាមនៅក្នុងប្រទេសមីយ៉ាន់ម៉ាយល់ព្រមលើការសន្ទនាដោយសារការប្រយុទ្ធគ្នាកាន់តែខ្លាំងរវាងយោធាដែលកំពុងកាន់អំណាចនិងសម្ព័ន្ធភាពនៃក្រុមប្រដាប់អាវុធរដ្ឋមន្ត្រីការបរទេសអាស៊ានបានជួបប្រជុំគ្នាក្នុងកិច្ចប្រជុំបិទទ្វារនៅក្នុងប្រទេសឡាវក្នុងអំឡុងពេលដែលលោកស្រីរ៉េណូបានសង្កត់ធ្ងន់ថាមីយ៉ាន់ម៉ានឹងនៅក្រៅប្លុករហូតរបបយោធាគោរពការបដិញ្ញាចិត្តសន្តិភាពដែលបានធ្វើឡើងជាច្រើនខែបន្ទាប់ពីការដណ្ដើមអំណាចក្នុងរដ្ឋប្រហារឆ្នាំ2021មុនពេលមានសេចក្តីថ្លែងការណ៍រួមណាមួយសម្រាប់កិច្ចប្រជុំរបស់ពួកគេនៅក្នុងប្រទេសឡាវក្នុងសប្តាហ៍នេះមន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់នៃប្រទេសសមាជិកប្លុកអាស៊ីអាគ្នេយ៍បានប្រាប់កាសែត Nikkei Asia កាលពីថ្ងៃប្រហ័សថាប្រទេសសមាជិកអាស៊ាននៅតែជួបការលំបាកក្នុងទំនាក់ទំនងរបស់ពួកគេជាមួយមីយ៉ាន់ម៉ាមន្ត្រីរូបនេះបាននិយាយថាកិច្ចប្រជុំមុននេះបានបញ្ជាក់ជាថ្មីនៅការគ្រប់គ្រងចំពោះដំណើរការសន្តិភាពក្នុងប្រទេសមីយ៉ាន់ម៉ាចំពោះព័ត៌មានលម្អិតអំពីរបៀបដែលអាចធ្វើបាននោះមិនមានគំនិតច្នៃប្រឌិតណាមួយត្រូវបានអដែតឡើងនោះទេនោះជាអ្វីដែលពិបាកនៅពេលដែលប្រទេសមួយខ្លាយជាប្រទេសដាច់ស្រយាលគ្មាននរណាម្នាក់អាចចូលបានវឌ្ឍនភាពតិចតួចត្រូវបានធ្វើឡើងនៅក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះជំវិញកិច្ចព្រមព្រៀងជាឯកច្ឆន្ទ5ចំណុចដែលជាផែនទីបង្ហាញផ្លូវស្ដីពីការស្ដារសន្តិភាពដែលត្រូវបានព្រមព្រៀងដោយអាស៊ាននិងរបបយោធាមីយ៉ាន់ម៉ាកាលពីខែមេសាឆ្នាំ2021អាស៊ានទាមទារឲ្យមាននឹងការបញ្ចប់ជាបន្ទាន់ចំពោះអំពើហិង្សាខណៈដែលការបង្កើតកិច្ចសន្ទនាក្នុងចំណោមភាគីទាំងអស់និងការចូលដំណើរការដោយបេសកជនពិសេសចំពោះអ្នកពាក់ព័ន្ធទាំងអស់នៅក្នុងចំនួននេះគឺជារឿងចាំបាច់អាស៊ានបានស្ដីបន្ទោសមេតបមីយ៉ាន់ម៉ាដោយរារាំងមិនឲ្យពួកគេចូលរួមកិច្ចប្រជុំកំពូលរបស់ខ្លួនប៉ុន្តែបានអនុញ្ញាតឲ្យប្រទេសនេះតំណាងដោយអ្នកការទូតជាន់ខ្ពស់ជំនួសវិញលោកស្រីរ៉េណូបានប្រាប់កិច្ចប្រជុំចង្អៀតថាគ្មានការរីកចម្រើនលើការអនុវត្តនៃការយល់ព្រម5ចំណុចទេហើយប្រសិនបើមិនមានការរីកចម្រើននោះទេការចូលរួមរបស់មីយ៉ាន់ម៉ាក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននិងកិច្ចប្រជុំកំពូលត្រូវតែរក្សានៅកម្រិតមិននយោបាយទន្ទឹមនឹងនោះរដ្ឋមន្ត្រីការបរទេសម៉ាឡេស៊ីលោកមូហាម៉ាត់ហាសាននៅក្នុងសេចក្តីថ្លែងការណ៍មួយបានសម្ដែងការព្រួយបារម្ភចំពោះអវត្តមាននៃការសន្ទនាខណៈដែលសមាភិកថៃលោកម៉ារីសសាងាមវងសាបាននិយាយថាលោកបានទទួលការគាំទ្រពីអាស៊ានសម្រាប់ប្រទេសថៃដើម្បីដើរតួនាទីកាន់តែធំនិងបានស្នើកិច្ចពិភាក្សាបើកចំហជាមួយភាគីពាក់ព័ន្ធទាំងអស់ផ្អែកលើច្បាប់ចម្លងនៃសេចក្តីថ្លែងការណ៍រួមដែលបានឃើញដោយកាសែត Nikkei Asia បណ្ដាប្រទេសអាស៊ានចង់ធានាថាប្រជាជនមីយ៉ាន់ម៉ាទទួលបានជំនួយមនុស្សធម៌ដោយគ្មានការរើសអើងពួកគេក៏បានអំពាវនាវឲ្យមាននូវការជួយជ្រោមជ្រែងកាន់តែច្រើនដើម្បីសម្រេចបាននូវសន្តិភាពនៅក្នុងប្រទេសដែលហែកហួរដោយជម្លោះការផ្តល់ជំនួយសង្គ្រោះដំបូងរបស់អាស៊ានបានទៅដល់ភាគីខាងកើតប្រទេសមីយ៉ាន់ម៉ាកាលពីចុងខែមីនាអាស៊ានបានជាប់គាំងនៅក្នុងកិច្ចខិតខំប្រឹងប្រែងសន្តិភាពរបស់ខ្លួនបើទោះបីជាមាននូវការផ្លាស់ប្តូរកាលពីឆ្នាំមុនដោយអតីតប្រធានអាស៊ានឥណ្ឌូនេស៊ីដើម្បីនាំភាគីទាំងអស់មកតកចរចាក៏ដោយក្តីសង្ឃឹមសម្រាប់កិច្ចសន្ទនាកំពុងរសាត់ទៅរសាត់ទៅដោយភាគីទាំងសងខាងក្នុងសង្គ្រាមស៊ីវិលនៅមីយ៉ាន់ម៉ាបានពង្រឹងទូនាទីរបស់ពួកគេខណៈដែលក្រុមប្រដាប់អាវុធជនជាតិភាគតិចនិងក្រុមតស៊ូដណ្ដើមបានទឹកដីកាន់តែច្រើននិងរារាំងសមត្ថភាពគ្រប់គ្រងរបស់របបយោធាយោងទៅតាមអង្គការសហប្រជាជាតិប្រជាជនប្រមាណ 2.6 លាននាក់
ត្រូវបានផ្លាស់ទីលំនៅដោយការប្រយុទ្ធគ្នាខណៈយោធាត្រូវបានកោលទោសយ៉ាងទូលំទូលាយចំពោះការវាយប្រហារតាមអាកាសរបស់ខ្លួនលើតំបន់ជនស៊ីវិលនិងត្រូវបានចោទប្រកាន់ដោយក្រុមសិទ្ធិមនុស្សនៃអំពើឃោរឃៅជាប្រព័ន្ធដែលរបបសឹកបានចរចាចោទថាជាព័ត៌មានមិនពិតរបស់លោកខាងលិចសូមជម្រាបថាអាស៊ាននឹងបើកកិច្ចប្រជុំនៅថ្ងៃសុក្រជាមួយអ្នកការទូតកំពូលមកពីរុស្ស៊ីជប៉ុនកូរ៉េខាងត្បូងសហភាពអឺរ៉ុបឥណ្ឌានិងជាច្រើនទៀតនៅមុនកិច្ចប្រជុំកំពូលអាស៊ីបូព៌ានិងវេទិកាតំបន់អាស៊ាននៅចុងសប្តាហ៍ដែលជាបញ្ហាសកលសំខាន់ៗនឹងត្រូវដោះស្រាយលោកនាងជាទីគោរពនិងជាទីមេត្រីប្រទេសប្រដាប់ដោយអាវុធប្រឡាយលោកទាំងពីរចិននិងឥណ្ឌាយល់ព្រមដោះស្រាយវិវាទព្រំដែនឲ្យបានឆាប់តាមអ្វីដែលអាចធ្វើទៅបានចិននិងឥណ្ឌាយល់ព្រមដោះស្រាយវិវាទព្រំដែនឲ្យបានឆាប់តាមដែលអាចធ្វើទៅបានរដ្ឋមន្ត្រីការបរទេសឥណ្ឌាលោកសុប្រាហាមយ៉ាំចៃសានការបានជួបសមាភិកីចិនលោកវ៉ាងយីកាលពីថ្ងៃប្រហ័សទី25ខែកក្កដានៅប្រទេសឡាវជាកន្លែងដែលប្រមុខការទូតទាំងពីរព្រមព្រៀងគ្នាក្នុងការដោះស្រាយបញ្ហាព្រំដែនឲ្យបានឆាប់តាមដែលអាចធ្វើទៅបានក្រសួងការបរទេសឥណ្ឌាបានបញ្ជាក់កាលពីថ្ងៃប្រហ័សថាលោកចៃសានការបានជួបលោកវ៉ាងនៅខាងក្រៅកិច្ចប្រជុំកំពូលអាស៊ាននៅប្រទេសឡាវត្រឹមតែ3សប្តាហ៍បន្ទាប់ពីកិច្ចប្រជុំចុងក្រោយរបស់ពួកគេនៅក្នុងប្រទេសកាហ្សាក់ស្ថានលោកចៃសានការបាននិយាយនៅក្នុងសារបង្ហោះនៅលើបណ្ដាញសង្គមអ៊ីថាយើងយល់ព្រមលើតម្រូវការក្នុងការផ្តល់ការណែនាំដល់រងមមដើម្បីបញ្ចប់ដំណើរការផ្ដាច់ទំនាក់ទំនងត្រូវតែធានានៅការគោរពពេញលេញចំពោះបន្ទាត់ព្រំដែននៃការត្រួតពិនិត្យជាក់ស្ដែងដែលហៅកាត់ថា LAC និងកិច្ចព្រមព្រៀងកន្លងមកចំណែកលោកវ៉ាងបាននិយាយថាខ្លួនសង្ឃឹមថាប្រទេសចិននិងឥណ្ឌានឹងធ្វើការក្នុងទិសដៅដូចគ្នានិងស្វែងយល់ពីរបៀបដែលប្រទេសជិតខាងអាចចុះសម្រុងគ្នាលោកបន្តថាវាជាផលប្រយោជន៍របស់ភាគីទាំងពីរដើម្បីធ្វើឲ្យទំនាក់ទំនងចិននិងឥណ្ឌាវិលមករកផ្លូវវិញបន្ទាប់ពីកិច្ចប្រជុំចុងក្រោយរបស់រដ្ឋមន្ត្រីការបរទេសទាំងពីរនៅក្នុងប្រទេសកាហ្សាក់ស្ថានលោកវ៉ាងបាននិយាយថាប្រទេសទាំងពីរត្រូវតែដោះស្រាយនិងគ្រប់គ្រងស្ថានភាពនៅតំបន់ព្រំដែនខណៈពេលដែលបន្តការផ្លាស់ប្តូរធម្មតានៅក្នុងតំបន់ផ្សេងទៀតប្រទេសប្រដាប់អាវុធនុយក្លេអ៊ែរទាំងពីរបានពង្រឹងទីតាំងនិងបានដាក់ពង្រាយទីហានបន្ថែមនិងឧបករណ៍នៅតាមព្រំដែនចាប់ពីការប្រឈមមុខដាក់គ្នាកាលពី4ឆ្នាំមុនប្រទេសទាំងពីរបានក្លាយជាប្រទេសជិតខាងមិនចុះសម្រុងគ្នាអស់រយៈពេលជាច្រើនទសវត្សរ៍បន្ទាប់ពីសង្គ្រាមព្រំដែនបង្ហូរឈាមក្នុងឆ្នាំ1962ក្រសួងការបរទេសឥណ្ឌាបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍មួយថារដ្ឋមន្ត្រីទាំងពីរបានព្រមព្រៀងគ្នាលើតម្រូវការដើម្បីធ្វើការជាមួយនឹងគោលបំណងនិងភាពបន្ទាន់ដើម្បីសម្រេចបាននៅទំនាក់ទំនងពេញលេញនៅដំណាក់កាលដំបូងបំផុតប្រមុខការទូតឥណ្ឌាបានបន្ថែមថាស្ថានភាពនៃព្រំដែននឹងចាំបាច់ត្រូវបានឆ្លុះបញ្ចាំងពីស្ថានភាពនៃទំនាក់ទំនងរបស់យើងគួរបញ្ជាក់ថាប្រទេសប្រដាប់ដោយអាវុធនុយក្លេអ៊ែរទាំងពីរមានព្រំប្រទល់ជាប់ភ្នំហេម៉ាឡៃដែលភាគច្រើនជាព្រំដែនច្បាស់លាស់ហើយទំនាក់ទំនងរវាងប្រទេសទាំងពីរមានភាពជូរចត់ចាប់តាំងពីមានការប៉ះទង្គិចគ្នាដោយយោធាក្នុងខែកក្កដាឆ្នាំ2020នៅពេលដែលទាហានឥណ្ឌាយ៉ាងហោចណាស់20នាក់និងទាហានចិន4នាក់ត្រូវបានស្លាប់បន្ទាប់ពីការប៉ះទង្គិចគ្នាមួយប្រៅលោកស្រីប្រមត្តរដ្ឋសិកជនជាទីមេត្រីបន្តទៅទៀតនេះពាក់ព័ន្ធទៅនឹងយន្តហោះទម្លាក់គ្រាប់បែកចិននិងរុស្ស៊ីចេញល្បាតរួមគ្នាក្បែររដ្ឋអាឡាស្កាខណៈប្រមុខការពារជាតិអាមេរិកបង្ហាញក្តីបារម្ភយន្តហោះទម្លាក់គ្រាប់បែកចិននិងរុស្ស៊ីចេញល្បាតរួមគ្នាក្បែររដ្ឋអាឡាស្កាក
ខណៈប្រមុខការពារជាតិអាមេរិកបង្ហាញក្តីបារម្ភយន្តហោះទម្លាក់គ្រាប់បែករុស្ស៊ីនឹងចិនបានហោះហើររួមគ្នាជាលើកដំបូងនៅក្នុងដែនអាកាសអន្តរជាតិក្បែរឆ្នេរនៃរដ្ឋអាឡាស្កានៅក្នុងការបង្ហាញថ្មីមួយនៃការពង្រីកកិច្ចសហប្រតិបត្តិការយោធារវាងមិត្តកុម្មុយនីសទាំងពីរដែលរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកលយអូស្ទីនបានលើកឡើងកាលពីថ្ងៃប្រហ័សទី25ខែកក្កដាថាការនេះបង្កជាការព្រួយបារម្ភការហោះហើរកាលពីថ្ងៃពុធមិនត្រូវបានគេមើលឃើញថាជាការគំរាមកំហែងនោះទេហើយយន្តហោះទម្លាក់គ្រាប់បែកត្រូវបានតាមដាននិងឃ្លាំមើលដោយយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកនិងកាណាដាប៉ុន្តែវាជាលើកទី1ហើយដែលយន្តហោះទម្លាក់គ្រាប់របស់ចិនបានហោះហើរក្នុងតំបន់កំណត់អត្តសញ្ញាណការពារដែនអាកាសអាឡាស្កាហើយវាក៏ជាលើកទី1ដែរដែលយន្តហោះចិននិងរុស្ស៊ីបានហោះចេញពីមូលដ្ឋានដូចគ្នានៅភាគអេសាននៃរុស្ស៊ីជំវិញទៅនឹងបញ្ហានេះលោកអូស្ទីនបានប្រាប់អ្នកយកព័ត៌មានថានេះគឺជាទំនាក់ទំនងដែលយើងមានការព្រួយបារម្ភពេញមួយជីវិតភាគច្រើនដោយសារតែយើងព្រួយបារម្ភអំពីប្រទេសចិនដែលផ្ដល់ការគ្រប់គ្រងដល់សង្គ្រាមខុសច្បាប់និងមិនចាំបាច់របស់រុស្ស៊ីនៅអ៊ុយក្រែនទីបញ្ជាការការពារដែនអាកាសអាមេរិកខាងជើងឬហៅកាត់ថា NOAAD បានរកឃើញតាមដាននិងឃ្លាំមើលយន្តហោះទម្លាក់គ្រាប់បែករយៈចម្ងាយឆ្ងាយទូប៉ូឡូវទូ95របស់រុស្ស៊ី2គ្រឿងនិងយន្តហោះទម្លាក់គ្រាប់បែក A6 របស់ចិន2គ្រឿងលោកបាននិយាយថាយន្តហោះនេះមិនបានចូលក្នុងដែនអាកាសរបស់សហរដ្ឋអាមេរិកទេហើយបានហោះហើរត្រឹមតែក្នុងចម្ងាយប្រហែល320គីឡូម៉ែត្រពីឆ្នេរតែទោះជាយ៉ាងណាក៏ដោយពួកវាស្ថិតនៅក្នុងតំបន់កំណត់អត្តសញ្ញាណការពារដែនអាកាស ADIZ ចិននិងរុស្ស៊ីបានទទួលស្គាល់នៅអ្វីដែលគេហៅថាការល្បាតរួមនៅសមុទ្របរិងដែលបែងចែករុស្ស៊ីនិងរដ្ឋអាឡាស្កាទំនាក់ទំនងយោធាដែលកំពុងកើនឡើងរបស់សម្ព័ន្ធមិត្តទាំងពីរបានបង្កឲ្យមានការព្រួយបារម្ភទាំងក្នុងចំណោមសម្ព័ន្ធមិត្ត NATO និងជាមួយប្រទេសនានាក្នុងអាស៊ីប៉ាស៊ីហ្វិកសម្ព័ន្ធមិត្ត NATO បានហៅប្រទេសចិនថាជាអ្នកសម្រេចចិត្តនៃសង្គ្រាមរបស់រុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែនតាមរយៈភាពជាដៃគូគ្មានដែនកំណត់ជាមួយរុស្ស៊ីនិងការគ្រប់គ្រងទ្រង់ទ្រាយធំសម្រាប់មូលដ្ឋានឧស្សាហកម្មការពីជាតិរបស់រុស្ស៊ីសម្ព័ន្ធមិត្តបានចេញសេចក្តីថ្លែងការណ៍ដ៏តឹងរ៉ឹងមួយដែលត្រូវបានអនុម័តដោយសមាជិកទាំង32នៅក្នុងកិច្ចប្រជុំកំពូលរបស់ពួកគេក្នុងរដ្ឋធានីវ៉ាស៊ីនតោនកាលពីដើមខែនេះទាក់ទិនទៅនឹងការហោះហើរជាមួយភាគីចិនក្រសួងការពីជាតិរុស្ស៊ីបានបញ្ជាក់ថាការល្បាតក៏បានហោះហើរលើសមុទ្រឆកជីស្ថិតនៅភាគខាងជើងនៃច្រកសមុទ្របរិងហើយសមយុទ្ធនេះមានរយៈពេលជាង5ម៉ោងជាមួយគ្នានោះលោកចាងសៀវកាំងអ្នកនាំពាក្យក្រសួងការបរទេសចិនបាននិយាយថាការល្បាតរួមគ្នាបានសាកល្បងនិងធ្វើឲ្យប្រសើរឡើងនៅការសម្របសម្រួលរវាងកងទ័ពអាកាសទាំងពីរលោកបន្តថាវាគឺជាការល្បាតតាមអាកាសយុទ្ធសាស្ត្ររួមគ្នាលើកទី8ចាប់តាំងពីឆ្នាំ2019លោកបានបដិសេធមិនធ្វើអត្ថាធិប្បាយទេនៅពេលត្រូវបានសួរថាតើវាជាការល្បាតលើកដំបូងនៅសមុទ្របរិងដែរឬទេខណៈដែលយោធារបស់រុស្ស៊ីបានធ្វើសកម្មភាពជាយូរមកហើយនៅភាគខាងជើងប៉ាស៊ីហ្វិកយកកំណាច់មកពីអាស៊ីចិនបានលេចចេញជាតួអង្គថ្មីក្នុងប៉ុន្មានឆ្នាំថ្មីថ្មីនេះស្របពេលដែលកងទ័ពជើងទឹកនិងទ័ពអាកាសកំពុងកើនឡើងពង្រីកវត្តមានរបស់ពួកគេកាន់តែឆ្ងាយពីឆ្នេរសមុទ្ររបស់ប្រទេសរូបថតដែលចេញផ្សាយដោយក្រសួងការបរទេសរុស្ស៊ី
បានបង្ហាញយន្តហោះចម្បាំងរុស្ស៊ីស៊ូ30អមដំណើរយន្តហោះទម្លាក់ក្របីចិនរូបថតមួយទៀតដែលត្រូវបានបង្ហោះតាមអ៊ីនធឺណិតដោយប៉ុស្តិ៍យោធានៃទូរទស្សន៍រដ្ឋរបស់ប្រទេសចិន CCTV បានបង្ហាញយន្តហោះទម្លាក់ក្របីស្លាប់វែងរបស់រុស្ស៊ីនិងចិនកំពុងហោះហើរក្នុងទម្រង់ស្របគ្នាក្រោមផ្ទៃមេឃពណ៌ខៀវយោធាជប៉ុនបានបង្កើនការព្រួយបារម្ភអំពីសមយុទ្ធរួមរវាងចិននិងរុស្ស៊ីនឹងការគំរាមកំហែងដ៏មានសក្តានុពលដែលពួកគេបង្កដល់សន្តិសុខរបស់ជប៉ុននិងតំបន់ក្រសួងការបរទេសជប៉ុនបាននិយាយថាយន្តហោះចម្បាំងរុស្ស៊ីនិងចិនរួមទាំងយន្តហោះទូ95និង A6 ត្រូវបានគេមើលឃើញថាបានហោះហើរជាមួយគ្នាកាលពីខែធ្នូឆ្នាំមុននៅលើដែនទឹករវាងប្រទេសជប៉ុននិងកូរ៉េនៅពេលនោះក្រសួងការបរទេសចិនបានហៅវាថាជាការល្បាតតាមអាកាសជាយុទ្ធសាស្ត្រលើកទី7ជាមួយរុស្ស៊ីនាវាកងទ័ពជើងទឹករបស់ចិនបានបង្ហាញខ្លួននៅក្នុងដែនទឹកអន្តរជាតិក្បែររដ្ឋអាឡាស្កាថ្មីៗនេះនៅពាក់កណ្តាលខែកក្កដានៅពេលដែលឆ្មាំសមុទ្របានប្រទះឃើញនាវាចំនួន4នៅក្នុងតំបន់សេដ្ឋកិច្ចផ្ដាច់មុខរបស់សហរដ្ឋអាមេរិកដែលលាតសន្ធឹងចម្ងាយ370គីឡូម៉ែត្រពីច្រាំងអ្នកនាំពាក្យក្រសួងការបរទេសចិនលោកចាងបានព័ត៌មានអំពីសកម្មភាពកងទ័ពជើងទឹកថាជាការវឹកវើត្រៀមប្រយុទ្ធជាប្រចាំហើយបាននិយាយថាចិននឹងបន្តធ្វើការវឹកវើនៅសមុទ្រឆ្ងាយដើម្បីបង្កើនសមត្ថភាពរបស់កងទ័ពរបស់ខ្លួនទរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសម្រាប់ព័ត៌មានជាចុងក្រោយនៅក្នុងកម្មវិធីនាយប់នេះតើសង្គ្រាមនៅអឺរ៉ុបខាងកើតជិតដល់ទីបញ្ចប់ឬយ៉ាងណាក្រៅរុស្ស៊ីនិងអ៊ុយក្រែនបើកភ្លើងខៀវចូលទឹកចរចាសន្តិភាពដូចគ្នាតើសង្គ្រាមនៅអឺរ៉ុបខាងកើតជិតដល់ទីបញ្ចប់ឬយ៉ាងណាក្រៅរុស្ស៊ីនិងអ៊ុយក្រែនបើកភ្លើងខៀវចូលទឹកចរចាសន្តិភាពដូចគ្នាវិមានក្រំឡាំងបានផ្ដល់សញ្ញាកាលពីថ្ងៃប្រហោះទី25ខែកក្កដាថាខ្លួនបើកចំហសម្រាប់ការចរចាជាមួយអ៊ុយក្រែនស្ដីពីការបញ្ចប់ចំនួនខណៈដែលប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky នៅតែកាន់អំណាចមេដឹកនាំអ៊ុយក្រែនក៏បានបង្ហាញពីចេតនាឲ្យរុស្ស៊ីចូលតុកចរចាសន្តិភាពផងដែរតើការនេះបង្ហាញថាភ្លើងសង្គ្រាមនៅអ៊ុយក្រែនជិតផុតរលត់ហើយមែនទេវិមានក្រំឡាំងគណៈពេលដែលបង្ហាញសញ្ញាអំពីការត្រៀមខ្លួនសម្រាប់កិច្ចពិភាក្សាលើលក្ខខណ្ឌរបស់ខ្លួនបានអំពាវនាវជាសាធារណៈនៅសំណួរអំពីអាណត្តិរបស់លោក Zelensky ក្នុងការគ្រប់គ្រងអ៊ុយក្រែនដោយចង្អុលបង្ហាញថាអាណត្តិរយៈពេល5ឆ្នាំរបស់គាត់បានផុតកំណត់នៅក្នុងខែឧសភាហើយថាតើលោកគួរតែរៀបចំការបោះឆ្នោតយ៉ាងណាលោក Zelensky និងលោកខាងលិចបានអង្កថាចាំបាច់ត្រូវផ្អាកច្បាប់នយោបាយធម្មតានៅពេលមានសង្គ្រាមនៅពេលត្រូវបានសួរកាលពីថ្ងៃប្រហោះថាតើរុស្ស៊ីនឹងត្រៀមខ្លួនជាស្រេចដើម្បីធ្វើកិច្ចចរចាជាមួយអ៊ុយក្រែនខណៈដែលលោក Zelensky នៅកាន់អំណាចនោះអ្នកនាំពាក្យវិមានក្រំឡាំងលោក Dmitry Peskov បានប្រាប់អ្នកយកព័ត៌មានថារុស្ស៊ីជាទូទៅបើកចំហចំពោះដំណើរការចរចាប៉ុន្តែដំបូងយើងត្រូវយល់ថាតើភាគីអ៊ុយក្រែនត្រៀមខ្លួនសម្រាប់រឿងនេះប៉ុណ្ណាហើយតើភាគីអ៊ុយក្រែនមានការអនុញ្ញាតប៉ុន្មានសម្រាប់រឿងនេះពីអ្នកដោះស្រាយមែនតើទៅរដ្ឋធានីមូស្គូព័ត៌មានលោក Zelensky ថាជាអាយ៉ងអាមេរិកលោក Peskov បន្តថាដោយសារតែរហូតដល់ពេលនេះអ្នកឃើញសេចក្តីថ្លែងការណ៍ផ្សេងគ្នាជាច្រើនកំពុងត្រូវបានធ្វើឡើងហើយវាមិនទាន់ច្បាស់នៅឡើយទេក្រៅពីបញ្ហាជាមួយនឹងភាពស្របច្បាប់របស់លោក Zelensky ក៏មានបញ្ហាជាមួយនឹងការហាមឃាត់ផ្លូវច្បាប់អ៊ុយក្រែនចំពោះការទំនាក់ទំនងនិងការចរចាជាមួយភាគីរុស្ស៊ី
ដូច្នេះហើយនៅមានរឿងជាច្រើនទៀតដែលត្រូវបញ្ជាក់និងបំភ្លឺដែលត្រូវស្ដាប់បន្ថែមពីនោះនៅពេលសួរក្នុងសន្និសីទសារព័ត៌មានមួយថាតើវាមានក្រុមឡង់អាចចរចាជាមួយលោក Zelensky ឬច្រានចោលទាំងស្រុងនៅលទ្ធភាពបែបនេះនៅនំពីដដាបានឆ្លើយថាសំណួរនេះមិនងាយស្រួលឆ្លើយនោះទេតាមទស្សនៈផ្លូវច្បាប់បញ្ហានេះស្ថិតនៅក្នុងរបៀបវិរៈប៉ុន្តែតាមទស្សនៈជាក់ស្ដែងយើងបើកចំហក្នុងការសម្រេចបាននៅគោលដៅរបស់យើងតាមរយៈការចរចាដូច្នេះជំរឿផ្សេងគ្នាគឺអាចធ្វើទៅបានទីភ្នាក់ងាររ៉យទ័របានរាយការណ៍កាលពីខែឧសភាថាលោកពូទីនបានត្រៀមខ្លួនរួចជាស្រេចដើម្បីបញ្ឈប់សង្គ្រាមនៅអ៊ុយក្រែនជាមួយនឹងបទឈប់បាញ់ដែលបានចរចាប៉ុន្តែប្រធានវិមានក្រឹមឡង់បានត្រៀមខ្លួនដើម្បីប្រយុទ្ធប្រសិនបើរដ្ឋាភិបាលគៀវនិងលោកខាងលិចមិនឆ្លើយតបលោកពូទីនកាលពីខែមិថុនាបាននិយាយថារុស្ស៊ីនឹងបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនជាអ្វីដែលលោកហៅថាជាប្រតិបត្តិការយោធាពិសេសលុះត្រាតែរដ្ឋាភិបាលគៀវយល់ព្រមទម្លាក់មហិច្ឆតាចូលជាសមាជិកអង្គការ NATO ហើយប្រគល់តំបន់ទាំង4ដែលទាមទារដោយរដ្ឋាភិបាលមូស្គូអ៊ុយក្រែនហាក់បន្ទន់ជំហរចង់ចូលតុចរចាជាមួយរុស្ស៊ីជាក់ស្ដែងរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកឌីមីទ្រីហ្គូលេបាបាននិយាយកាលពីថ្ងៃពុធក្នុងអំឡុងដំណើរទស្សនកិច្ចទៅកាន់ប្រទេសចិនថារដ្ឋាភិបាលគៀវកំពុងរៀបចំសម្រាប់កិច្ចពិភាក្សាជាមួយរុស្ស៊ីនៅពេលដែលអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់អ៊ុយក្រែនត្រូវបានគោរពយ៉ាងពេញលេញទោះបីជាលោកបាននិយាយថាអ៊ុយក្រែនមិនបានឃើញសញ្ញានៃរឿងនោះក៏ដោយទន្ទឹមនឹងនោះកាលពីថ្ងៃច័ន្ទទី15កក្កដាលោក Zelensky ក៏បានបង្ហាញពីចេតនាចូលតុចរចាជាមួយរុស្ស៊ីដែរដោយបាននិយាយថារុស្ស៊ីគួរតែមានវត្តមាននៅក្នុងកិច្ចប្រជុំកម្ពុជាលើកទី2ក្នុងគោលបំណងធានាបានសន្តិភាពយូរអង្វែងជាមួយវិមានក្រឹមឡង់បន្ទាប់ពីសង្គ្រាមបានឆាប់ឆេះជាង2ឆ្នាំក្នុងអំឡុងសន្និសីទសារព័ត៌មាននៅរដ្ឋធានីគៀវបន្ទាប់ពីដំណើរទស្សនកិច្ចទៅកាន់សហរដ្ឋអាមេរិកសម្រាប់កិច្ចប្រជុំកម្ពុជាសម្ព័ន្ធមិត្តការពារជាតិរបស់អង្គការ NATO លោក Zelensky បានបើកទ្វារឲ្យមាននូវការពិភាក្សាដោយផ្ទាល់ជាមួយមន្ត្រីមកពីរដ្ឋធានីមូស្គូលោកបាននិយាយថាខ្ញុំជឿថាអ្នកតំណាងរុស្ស៊ីគួរតែនៅក្នុងកិច្ចប្រជុំកម្ពុជាលើកទី2លោកលោកស្រីប្រិមត្តទរទេសិកជនជាទីគោរពនិងជាទីមេត្រីបន្ទាប់ពីលោកអ្នកបានធ្វើការទស្សនាពីការផ្សាយផ្ទាល់កម្មវិធីព្រឹត្តិការណ៍ពិភពលោកជប់នេះរបស់ SBM News នៅក្នុងពេលនេះពេលវេលាក៏រំកិលដល់ពេលដែលត្រូវបញ្ចប់អរគុណប្រិមត្តទរទេសិកជនដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានការផ្សាយផ្ទាល់របស់ SBM នៅក្នុងខណៈនេះវត្តមាននេះខ្ញុំសុកនៅរួមជាមួយនឹងសហការីសូមអរគុណនិងសូមគោរពលា